េលដែលស្រស់ស្អាតហើយក៏ត្រូវរកភាពសាំងឡើងវិញតាមតម្រូវពីអ្នកអាចនៅជាមួយគ្នាបានឬក៏អត់នៅថាតើចរិតត្រូវគ្នាឬក៏អត់ទោះបីជាត្រូវគ្នាបើសិនជាអារម្មណ៍យើងអស់ហើយចុងក្រោយនៅតែអាចបរាជ័យទៅបានតាមតែមានការកំណត់ឯកខណ្ឌច្រើនទៅហើយមានស្នេហាហត់យ៉ាងនេះព្រះកាក៏ពិបាកយ៉ាងទីនៅតែអារម្មណ៍ច្បាស់ចិត្តជាងខ្ញុំស្នេហាស្នេហាជាមួយបងបានវិញតាមគាត់អាចស្គាល់ព្រឹងការបាយគ្នាជួបជុំគ្នាតិចទីមានប៉ះពាល់ដល់ឯងឯងទីនោះគឺមិនអីទេតែទៅសាក់ខ្ញុំរកជួយថាអ្វីខ្ញុំថាស្នេហាខ្ញុំទីខ្ញុំយល់ថាសាយគឺបងនេះឯងមកពីមកតែទីទៅខ្ញុំគិតបានជួយខ្លាំងណាស់តែសំខាន់ជាងទីគឺមិនអាចត្រូវតែនឹងស្ដីខ្លួនរបស់ខ្ញុំបានហើយលោកឯងទៅបិទឯងពេញនេះដូចជាចាស់យ៉ាងអញ្ចឹងថាពេញទៀតទៅឯងស្អីត្រូវជួយរកវិធីចែករំលែកត្រូវតែស្អាតឲ្យចាប់ឡើងចឹងចេញទៅចាំក្រោយ